សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាអំពី Kitchen Electrical Appliances សម្ភារៈអគ្គិសនីដែលប្រើប្រាស់នៅក្នុងផ្ទះបាយ Toaster ម៉ាស៊ីនអាំងនំប៉័ង Toaster ម៉ាស៊ីនអាំងនំប៉័ង Sandwich maker ម៉ាស៊ីនគៀបសាំងវិច Sandwich maker ម៉ាស៊ីនគៀបសាំងវិច Air fryer ម៉ាស៊ីនបំពងស្ងួត Air fryer ម៉ាស៊ីនបំពងស្ងួត Juicer ម៉ាស៊ីនគៀបទឹកផ្លែឈើ Juicer ម៉ាស៊ីនគៀបទឹកផ្លែឈើ Blender ម៉ាស៊ីនទឹកក្រឡុក Blender ម៉ាស៊ីនទឹកក្រឡុក Coffee maker ម៉ាស៊ីនឆុងកាហ្វេ Coffee maker ម៉ាស៊ីនឆុងកាហ្វេ Mixer ម៉ាស៊ីនលាយ Mixer ម៉ាស៊ីនលាយ Dishwasher ម៉ាស៊ីនលាងចាន Dishwasher ម៉ាស៊ីនលាងចាន Vacuum food sealer ម៉ាស៊ីនបឺតខ្យល់ Vacuum food sealer ម៉ាស៊ីនបឺតខ្យល់ Rice cooker ឆ្នាំងដាំបាយអគ្គិសនី Rice cooker ឆ្នាំងដាំបាយអគ្គិសនី Microwave ម៉ាស៊ីន Microwave ម៉ាស៊ីន Microwave Steamer ម៉ាស៊ីនចំហុយ Steamer ម៉ាស៊ីនចំហុយ Coffee grinder ម៉ាស៊ីនកិនកាហ្វេ Coffee grinder ម៉ាស៊ីនកិនកាហ្វេ Electric kettle កំសៀវអគ្គិសនី Electric kettle កំសៀវអគ្គិសនី Electric frying pan ខ្ទះចៀនអគ្គិសនី Electric frying pan ខ្ទះចៀនអគ្គិសនី Refrigerator ទូទឹកកក Refrigerator ទូទឹកកក Freezer ទូបង្កក Freezer ទូបង្កក Water dispenser ធុងទឹក Water dispenser ធុងទឹក ចា៎ពេលនេះវីដេអូបានមកដល់ទីបញ្ចប់សូមចុចលើពាក្យ Subscribe ដើម្បីទទួលបាននូវចំណេះដឹងល្អៗបន្ថែមទៀតសូមអរគុណ